ប្រហែលថ្ងៃមុននឹងប្រហែលថ្ងៃនេះគាត់ខំតម្លើងកូនគាត់ឲ្យទៅជាមេតបទៅជាមេអីអីពេញណាពេញណីអីចឹងដូច្នេះគាត់ភ័យសឹងអីហ្នឹងហើយការដែលតម្លើងកូនគាត់ឲ្យទៅជាមេតបអីស្មានតែថាផ្ទៃក្នុងរបស់គាត់ពេញចិត្តណាស់ទៅអ្នកដែលគេត្រូវបានធ្វើមេតបដែលត្រូវគេលៀនលែងត្រូវគេអីអីចឹងដូច្នេះអាផ្ទៃក្នុងរបស់គាត់ហ្នឹងក៏មិនល្អមកដែរដូច្នេះយើងមានគ្រប់តាដូច្នេះអាសក្តីសង្ឃឹមរបស់យើងហ្នឹងកុំអាលអស់អីខ្ញុំគិតថានៅតែមានសក្តីសង្ឃឹមមានទាំងអស់គ្នាយុវជនខ្ញុំដើរទៅស្រុកខ្មែរស្ទុះមកអោបខ្ញុំអូលោកពូនឹងហើយដែលធ្វើឲ្យខ្ញុំចេះស្ដាប់អាស៊ីសេរីធ្វើឲ្យខ្ញុំនឹងយល់ពីកាយការសង្គមក៏ប៉ុន្តែខ្ញុំបានប្រាប់គាត់វិញថាមកពីក្មួយនឹងទៀតដែលស្ដាប់ខ្ញុំដែលធ្វើឲ្យយើងមានកម្លាំងអានេះវាបំពេញទៅបំពេញមកនៅអាស៊ីសេរីយើងផ្សាយជា10ភាសាសំទោសនិយាយមិនចង់និយាយដើមសវិសដតេទេពួកបច្ចេកទេសដែលមកកាន់show យើងម្ដងយើងមានអ្នកបច្ចេកទេសគេមកកាន់ណាគេថាមានតែខ្មែរទេដែលផ្សាយម្ដងមានអ្នកស្ដាប់7000អ្នកអី live បាទហើយមានតែខ្មែរទេគាត់ថាសវិភាសាដតីមាន6អ្នកហើយ6អ្នកហ្នឹងមិនបានបុគ្គលិកផងហ្នឹងតែបុគ្គលិកគ្នាឯងមើលហ្នឹងដូច្នេះមានកម្លាំងណាស់យើងមានកម្លាំងធ្វើពីព្រោះថាពេលដែលធ្វើម្ដងអ្នកស្ដាប់នឹងច្រើនណាស់អាហ្នឹងស្ដាប់ផ្ទាល់ស្ដាប់ live បន្ទាប់ពី live ហើយហ្នឹងគាត់នឹងមនុស្សស្ដាប់តាមក្រោយទៀតគុណនឹង10អីនោះក្រោយពីយើងផ្សាយហើយដូច្នេះយើងធ្វើរាល់ថ្ងៃហ្នឹងយើងនៅមានកម្លាំងច្រើនណាស់ពួកខ្ញុំនៅអាស៊ីត្រេនហ្នឹងមកថាឲ្យវីរភាពឯណាស់ណាមែនទេមកពីអស់លោកតាអស់លោកគ្រប់គ្រងអស់លោកត្រូវការយើងហើយយើងត្រូវតែបំពេញឲ្យទៅវិញមិនជឿអត់គ្រប់គ្រងមកពួកយើងចាក់ចម្រៀងឲ្យថតចោលទៅដល់លីដូច្នេះវាបំពេញគ្នាទៅវិញទៅមកឲ្យអរគុណនៃចំពោះការបំពេញគ្នាទៅវិញទៅមកនេះអរគុណនៃចំពោះការគ្រប់គ្រងហើយសំខាន់បំផុតចំពោះសុខភាពរបស់ខ្ញុំឯនេះការពិតដូចជួយមែនណាខ្ញុំមិនដែលស្រឡះក្បាលដូចថ្ងៃហ្នឹងទេថ្ងៃនេះស្រឡះវាកាត់ហើយនឹងវានៅសល់3ដុំទៀតទៅអំចង់និយាយពីជីវិតខ្លួនឯងឯងប៉ុន្តែហេតុថាអ្នកគ្រប់គ្រងហើយវានៅសល់3ដុំទៀតនឹងវាធ្វើឲ្យឈឺក្បាលវាធ្វើឲ្យចុកចាប់នឹងតែរហូតទៅប៉ុន្តែតើមានដំណឹងល្អមួយសុំគេមកខែហើយដែលសុំកាឆាពីព្រោះអាឆ្នាំបំបត្តិការឈឺចាប់នឹងវាអត់វាបំបត្តិការឈឺចាប់មែនប៉ុន្តែវាធ្វើឲ្យធ្វើទុកដល់ទីទៀតដល់ខ្ញុំញ៉ាំមិនសូវបានណាដល់ពេលហើយទៅទឹមបានអ៊ីមែលពីម្សិលមួយថ្ងៃនឹងពីថ្ងៃសុក្រហ្នឹងគេព្រមឲ្យកាឆាសង្ឃឹមថាកាឆាដាក់ទៅដល់បើយើងខ្ញុំដាល់សាអេខ្ញុំដាល់សាអេប៉ុន្តែអាឆ្នាំកាឆាឥឡូវហ្នឹងគេព្រមឲ្យយើងប្រើប្រាស់ឲ្យសង្ឃឹមតែបាត់ការឈឺចាប់ហើយពេលខ្ញុំទៅវះកាត់ហ្នឹងខ្ញុំសំណាងទៀតពេលថ្ងៃទៅខ្ញុំវះកាត់ហ្នឹងប៉ះយាយដុកទ័រមួយហ្នឹងគាត់មានគាត់ចិញ្ចឹមកូនខ្មែរម្នាក់ដល់ពេលគាត់ចិញ្ចឹមកូនខ្មែរម្នាក់ទៅឃើញតែខ្ញុំនឹងខ្មែរគាត់យកចិត្តទុកដាក់ជាងដូចប៉ាទីយើងហ្មងវិញដល់ពេលហើយគាត់ចាប់ផ្ដើម Google មើលឈ្មោះខ្ញុំពីព្រោះអ្នកដែលទៅអង្គុយចាំមើលនៅពេទ្យនឹងច្រើនមែនទែនក្រៅតែពីប្រពន្ធកូនខ្ញុំនឹងមានមនុស្សដែលទៅអង្គុយចាំនឹងធ្វើឲ្យយាយដុកទ័រនឹងគាត់ឆ្ងល់គាត់ចាប់ផ្ដើម Google ដល់គាត់ចាប់ផ្ដើម Google អញ្ចឹងទៅគាត់ដឹងទៅមានអ្នកគ្រប់គ្រងច្រើនអញ្ចឹងទៅកដាលអាធិរគាត់មកសួរសុខទុក្ខខ្ញុំម្ដងទៀតគាត់ថាគាត់គឺអត់លុបអីគាត់ចង់ដឹងមើលថាតើសំឡេងនិយាយបានអត់នៅពេលដែលវះកំពុងកទៅវាប៉ះពាល់អា vocal code ណាអាខ្សែសំឡេងនឹងអត់គាត់មកទាំងកដាលអាធិរដើម្បីមកមើលយកចិត្តទុកដាក់ហើយគាត់ថាគាត់មានអា positive energy ច្រើនណាស់នៅពេលដែលគាត់វះកាត់ខ្ញុំនឹងអាជំនាញរបស់គាត់នឹងផ្សេងអា positive energy ដែលគាត់ទទួលបានហ្នឹងផ្សេង
ខ្ញុំក៏ដូចជាខ្លួនឯងក៏ទទួលបានអាធម្មពលវិជ្ជមាននឹងច្រើនដែរពីអ្នកគាំទ្រពីប្រសងតាមពិតនឹងគ្រាន់តែសូត្រមន្តរំដោះគ្រោះ3ដងហ่ะហើយឱកាសពិតអាគុណផ្សំអាយុមែនមានរឿងមួយទៀតដែលខ្ញុំទៅណាក៏ដោយក៏គេតែងតែសួរខ្ញុំដែរហើយតាមពិតរំភើបចិត្តទាំងអស់គ្នាគេតែងតែប្រាប់ខ្ញុំថាសូមមេត្តាសំនួរនឹងមកបានហើយលោកអើយលោកកុំសួរឲ្យគេបាញ់ចោលកុំសួរឲ្យគេចាប់ដាក់គុកខ្ញុំឮពាក្យនឹងច្រើនណាស់មិនមែនទៅឮនៅលីយ៉ុងនេះទេទៅតាណាក៏គេសំនួរពោនឹងដែរសំនួរពោនេះសំរុំណាស់ត្រឹមត្រូវណាស់ជាសំណងពរដែលចេញពីបេះដូងមកមិនចង់ឃើញខ្មែរយើងគេចាប់ដាក់គុកមិនចង់ឃើញខ្មែរយើងគេសម្លាប់ចោលទៀតទេក៏ប៉ុន្តែខ្ញុំសូមជម្រាបតាមត្រង់យើងអ្នកកសែតមែនយើងមានបេះដូងដូចគ្នាមានការគិតយល់ដូចគ្នាទាំងអស់ក៏ប៉ុន្តែយើងខ្វាត់អត់បានទេបើគេចង់និយាយលោកបណ្ឌិតកែមលីឧទាហរណ៍លោកបណ្ឌិតកែមលីខ្ញុំហាមបុគ្គលិកទាំងអស់នៅពេលដែលដំណាក់កាលចុងក្រោយខ្លាំងមែនទែនខ្ញុំហាមបុគ្គលិកទាំងអស់មេត្តាគុំសួរគាត់ច្រើនពេកមេត្តាគុំអញ្ជើញគាត់មកពេកអីប៉ុន្តែគាត់ក៏អត់ព្រមទេជំរាបតាមត្រង់គាត់អត់ព្រមទេអញ្ចឹងហើយបានជាដែលឮខ្ញុំសួរគាត់ខ្ញុំខ្លួនឯងសួរលោកបណ្ឌិតផ្ទាល់នៅក្នុងវេទិកាអាស៊ីស្រីមួយគាត់ចូលមកនិយាយខ្លាំងចេញទៅវិញអត់ខ្លាចទេអីគ្រូដល់ខ្ញុំសួរអញ្ចឹងនៅក្នុង show ខ្ញុំសួរគាត់អញ្ចឹងហ្មងហើយគាត់ឆ្លើយថារាល់កុយវិភាកម្ដងខ្ញុំមិនដែលគិតថាខ្ញុំអាចមានជីវិតបាននេះក៏ប៉ុន្តែបើយើងអត់ធ្វើតើមានអ្នកណាធ្វើបើយើងអត់ហ៊ាននិយាយតើមានអ្នកណាជាគំរូដល់យុវជននៅពេលស្ដាប់បានប៉ុណ្ណឹងតើដាក់កំហុសដល់ខ្ញុំទៀតអត់ទេគាត់ខ្លួនគាត់មិនមែនជាមនុស្សធម្មតាដូចយើងទេជាពលរដ្ឋសកម្មជា active citizen គាត់ស្វែងយល់គាត់ដឹងគាត់ទៅស្រាវជ្រាវគាត់អត់ចង់ទុកខ្លួនគាត់ទេគាត់ចង់បញ្ចេញយើងហាមគាត់យ៉ាងណាក៏ដោយគាត់ចង់បញ្ចេញអញ្ចឹងមកថាជាភ័ស្តុតាងមួយបើសិនជាបន្ទោសខ្ញុំថាខ្ញុំសួរខ្លាំងដែលធ្វើឲ្យគេសម្លាប់លោកបណ្ឌិតកែមលេងចាំឃ្លានឹងទេដែលខ្ញុំសួរគាត់ព្រោះជុំនិយាយខ្លាំងប៉ុណ្ណឹងអត់ខ្លាចទេអីអត់ខ្លាចគេធ្វើបាបទេអីហើយចម្លើយមកគាត់មកគឺអញ្ចឹងដូច្នេះយើងបារម្ភថាក៏ប៉ុន្តែយើងត្រូវយល់ដឹងថានៅក្នុងសង្គមណាក៏មានអ្នកហ៊ានលះបង់ជីវិតដែរគាត់ហ៊ានលះបង់ជីវិតដូច្នេះបើសិនជាថាអូគាត់ស្លាប់នេះដោយសារថាមកពីអាស៊ីសេរីសួរមកពីជនចន្ទពុតនឹងសួរហាក់ដូចជាមើលងាយព្រលឹងរបស់គាត់ពេកពីព្រោះគាត់មានឆន្ទៈខ្លួនគាត់ចង់បញ្ចេញមកខ្លួនគាត់យើងគាត់យ៉ាងណាក៏ដោយគំសុកជាឧទាហរណ៍ខ្ញុំញ័រខ្លួនរាល់ដងនៅពេលដែលកឹមសុបឆ្លើយមកថ្ងៃខ្លះខ្ញុំអង្គុយនឹងចង់ធ្លាក់ពីលើកៅអីថ្ងៃមួយនោះខ្ញុំចង់ធ្លាក់ពីលើកៅអីទៅគឺរឿងនេះខ្ញុំអញ្ជើញវាគ្មិនមកពីអ្នកហើយស្រាប់តែចាប់ដើមបដូចលោកនាយករដ្ឋមន្ត្រីហ៊ុនសែនជាឆាខ្ញុំចាប់ដើមភ្ញាក់ព្រឹកវាគ្មិនទេអានឹងមិនខ្ញុំទេស្រាប់តែចាប់ដើមបដូចលោកនាយករដ្ឋមន្ត្រីហ៊ុនសែនជាឆាហើយមិនឆាធម្មតាឆាឈួតទៀតខ្ញុំចាប់ដើមភ្ញាក់ចាប់ដើមភាក់ស្រាប់តែលោកវាគ្មិនមួយទៀតនោះខ្ញុំមិនចេញឈ្មោះគាត់ទេគាត់ថាឆ្កែណាបើយើងរុញវាឲ្យដល់ជាងហើយវាបោកមកខាំហើយដូច្នេះសុមេតាឈប់រុញគាត់ឲ្យដល់ជាងទៀតហើយខ្ញុំនឹកឃើញថាអូខេវិធីនឹងល្អដែរតើក៏ងាកមកលោកកឹមសុខចុះលោកកឹមសុខតើគួរតែរុញដល់ជាងទៀតទេថាកឹមសុខឆ្លើយថាឆ្កែនឹងវាឈួតតែបើទុកតែរុញដល់ជាងវាខំគេតែអញ្ចឹងហ្នឹងអ
ដូច្នេះការសម្របសម្រួលការធ្វើអីម្ដងម្ដងបារម្ភដែរភ័យដែរមិនដែលចង់ឲ្យមានចូលទិសដៅណាមួយឲ្យវាដល់នឹងទេហើយរឿងមួយទៀតដែលខ្ញុំប្រើពាក្យសម្ដែងនេះអ្វីក៏ដោយភាកច្រើនសម្ដែងទេណាបើសិនជាយើងអាចទៅជែកជាមួយភ្នៅបានមុនជាងពាក្យកដាសុទ្ធតែយើងសម្ដែងនេះមានន័យថាខ្ញុំចាប់ផ្ដើមបើកយ៉ាងនេះណាបន្ទាប់មកទៀតខ្ញុំនឹងសួរសំណួរនេះតើរៀបចំខ្លួនហើយឬនៅដែលមានសំណួរដែលមានចម្លើយតើមានស្ថាបតិស្ទិកត្រឹមត្រូវទេបើសិនជាខ្ញុំចង់សួររឿងនេះតើ comfortable ទេតើអាចឆ្លើយបានទេបើសិនជាខ្ញុំសួរសំណួរនេះអ្នកខ្លះទៀតគឺប្រាប់យើងមកអត់ទេខ្ញុំអត់ comfortable ទេក្នុងសំណួរនេះប៉ុន្តែខ្ញុំចង់ឆ្លើយសំណួរនេះជួយសួរសំណួរនេះផងឯងសំណួរនេះផងដូច្នេះ show ភាកច្រើនភាកច្រើនសុទ្ធតែជាសំដែងឯងនឹងជម្រាបការពិតទាំងភៀវទាំងអ្នកសួរនឹងភាកច្រើនដឹងគ្នារួចអស់ហើយបើសិនជាយើងធ្វើទៅកើតយើងអត់ឡើងទៅឆៅទេមិនដែលថាឡើងទៅភៀវឆៅថ្ងៃហ្នឹងអត់ដឹងទៅជែករឿងអីទៅចាស់អត់ទេទិសដៅយើងដើរទៅណាមកណាហ្នឹងយើងហើយបាត់ហើយយើងរៀបចំហើយបាត់ហើយដូច្នេះគាត់ចង់ជម្រាបឡើងវិញចឹងអ្នកដែលបន្ទោសអ្នកនាំសារទៅហួយកុំសួរខ្លាំងខ្លាំងពេកអីហ្នឹងមិនសូវជាត្រូវប្រមាណទេហើយហាក់ដូចជាដូចលឹងកុំគឹមសុកអីក៏ដោយចុះចង់ឆ្លើយណាមកដល់ពេលនេះខ្ញុំຫາបុគ្គលិកទាំងអស់ទុកឲ្យគាត់ទៅសួរតិចទៅប្រយ័ត្នតឡើងមកគាត់ឆ្លើយអីផ្ដេសផ្ដាស់អីអីអីចឹងទៅគាត់ជាចង់អីចឹងទៅគេធ្វើបាបគាត់ម្ដងទៀតឲ្យរ៉ាឌីយ៉ូគេណាបានមុនបានមុនចុះយើងអត់អត់ចុះយើងមានបេះដូងតែនឹងយើងធ្វើការរាល់ថ្ងៃនឹងមានបេះដូងតែនឹងមនុស្សដូចតែគ្នានឹងមិនចង់ឲ្យតែបានព័ត៌មានមកណាស្លាប់អីទៅស្លាប់ទៅមិនជាចឹងទេយើងធ្វើការដោយមានបេះដូងដែរបាទអរគុណធ្វើនឹងត្រូវច្រើនណាស់ហើយគេទេធ្វើខុសម្ខាងទៀតទេធ្វើខុសបើអ្វីដែលជាពិសេសអ្នកដែលប្រជាធិបតេយ្យនឹងធ្វើត្រូវច្រើនតាធ្វើត្រូវរហូតដល់តែគេចាប់ដើមភ័យតាបោះឆ្នោតឃុំសង្កាត់ធ្វើត្រូវនឹងហើយបានមនុស្សមកគ្រប់គ្រងច្រើនធ្វើត្រូវនឹងហើយបានជាគេភ័យគេម្លាយចោលមិនមែនធ្វើខុសគេម្លាយចោលណាតែពិតធ្វើត្រូវតាអត់មានធ្វើអីខុសទេការដែលដើគៀកងអន្តរជាតិពេលនេះសហគមន៍អន្តរជាតិពេលនេះក៏ត្រូវសឹងអីតាធ្វើសឹងតែត្រូវតែ្វ្វីត្បិតតែមើលពីក្រៅទៅហាក់ដូចជាក្រមមួយក្រមទៅផ្សេងទៅមួយក្រមទៅផ្សេងក៏ប៉ុន្តែអត់មានក្រមណាមួយឈប់ធ្វើការទេក្រមទាំងពីរហ្នឹងដើគៀកងអន្តរជាតិដូចគ្នាហើយអន្តរជាតិហ្នឹងខ្ញុំតាមពិតទៅជែកជាមួយលោកសុនដារាអីថ្ងៃមុននៅលើវិទ្យុអីហ្នឹងការគៀបសង្កត់ពីអន្តរជាតិ្វ្វីត្បិតតែលោកនាយករដ្ឋមន្ត្រីហ៊ុនសែនថាអត់មានប្រសិទ្ធភាពអីយ៉ាងណាក៏ដោយចុះយើងដឹងទាំងអស់គ្នាហើយមានប្រសិទ្ធភាពនឹងខ្លាំងមែនទេមានខ្លាំងមែនទេហើយមិនមែនតែពីប្រទេសលោកខាងលិចទេមានការគៀបសង្កត់ពីប្រទេសចិនទៀតគាត់តែយើងអត់ដឹងទេការពិតហ្នឹងមានការគៀបសង្កត់ពីប្រទេសចិនពីព្រោះអីពីព្រោះបើសិនជាមានការបិទមិនអោយនាំអីវ៉ាន់ចូលមក EU ចិនហ្នឹងប៉ះពាល់ខ្លាំងជាងគេខ្ញុំជាអ្នកកសែតតាមពិតអ្នកទាំងអស់គ្នាស្គាល់ខ្ញុំថារឿងប្រកែប្រឡំខ្លួនហ្នឹងណាប្រកែមែនណាខ្ញុំប្រឡំខ្លួនចូលរោងចក្រមិនតិចដងទេប្រឡំខ្លួនចូលរោងចក្រមិនតិចដងទេនិយាយនេះមិនមែនចង់បំភ័យថាខ្ញុំមានស្អីទេណាខ្ញុំមកនេះមកធម្មតាបើសិនជាខ្ញុំទៅក្នុងការងារជាសម្ងាត់វិញមួកខ្ញុំក៏មានកាមេរ៉ាប៊ិចខ្ញុំក៏មានកាមេរ៉ាដែរសម័យនេះមិនខ្វះទេកាមេរ៉ាវីដេអូ HD ទៀតហើយមិនមែនថតទុកលោកាលទៀតនៅពេលដែលខ្ញុំជួបហ៊ុនម៉ាណែតនៅពេលដែលខ្ញុំជួបម៉ៅសុផាន់អីដែលគាត់ចាក់សម្លេងខ្ញុំទិញគួយក្រឹកក្រឹកហ្នឹងសម្លេងច្បាស់ដូចរបស់ខ្ញុំទេរបស់ខ្ញុំច្បាស់ជាងហើយច្បាស់ជាងមិនមែនថតនឹងខ្ញុំទេ
បើសិនជាចាប់ខ្ញុំក៏អត់យកសិលេងនឹងបានដែរសម័យនេះគេមានស៊ីមដោតណាអាស៊ីមកាហ្នឹងដោតចូលទៅក្នុងបិចទៅគ្រាន់តែរៀបចូលជួរគ្នាចុចទៅអាស៊ីមហ្នឹងវាដំណើរការដោយទូរស័ព្ទចឹងហើយវាបញ្ជូនសម្លេងទៅ Washington បាត់ហើយ Washington ថតទុកបាត់អស់ហើយអ្វីដែលខ្ញុំនិយាយច្បាស់កន្លែងទៅបាទពេលដែលខ្ញុំចូលទៅរួងចាក់កាត់ដេអីប្រឡំចូលទៅហ្នឹងថតបានទាំងអស់ការពិតណាអាផ្លាកម៉ាក់តិចតួចទេខ្ញុំមិនដឹងថានៅស្រុកនេះអីយ៉ាងម៉េចទេបើនៅស្រុកអាមេរិកកាំងវិញអាសេរីខោអាវ Walmart អីទេបានធ្វើសឹងតែទាំងអស់នៅស្រុកខ្មែរតែសេរីចាក់ពី Tommy ឡើងទៅ Kevin Klein អីឡើងទៅសោះសេះទុនលេវេដេពីចិនមកហើយអស់ហើយហ្នឹងជួនកាលមិនមែនត្រឹមសេះហ៊ុនលេវេដាក់តែផ្លាក Made in Cambodia ឯងដកចេញពីស្បោងអាបាវគេមកហើយអស់ដេហើយអស់ហើយហ្នឹងដូច្នេះគ្រាន់តែយកទឹកដីខ្មែរយើងហ្នឹងដើម្បីយកឲ្យអនុគ្រោះពុនទេបើសិនជាមានការអត់អនុគ្រោះពុនវិញចឹងខូចប្រយោជន៍ច្រើនជាងយើងយើងកម្មករបានប្រាក់ខែ100ជាងហ្នឹងបាទអាសម្ភារៈដើមអាធនធានអាស្អីគេមកជាព្រឹមញាណាកណាត់ឲ្យស្អីក៏ដោយនឹងយកមកពីចិនទាំងអស់ហ្នឹងដូច្នេះវាប៉ះពាល់ដល់ចិនច្រើនណាស់ដូច្នេះអាគំនិតសេដ្ឋកិច្ចហ្នឹងបើសិនជាយើងអាចចាំបាច់ធ្វើអីទេឲ្យតែ EU ប្រកាសជំហរហ្នឹងទៅចិនភាពសង្កត់លោកហ៊ុនសែនហើយដល់ហេតុថាយើងឃើញគាត់ទៅជួបកម្មករថ្ងៃហ្នឹងណាមកពីគំនិតហ្នឹងតាស្មើលោកហ៊ុនសែនហ្នឹងស្រឡាញ់កម្មករហ្នឹងមែនតើទៀលុយមកមកបាញ់ចោលហ្នឹងខ្ញុំនិយាយការពិតទេណាខ្ញុំមិនមែនអ្នកកសែទេចេះនិយាយទេយើងឃើញចឹងតាមបាញ់ចោលចឹងមែនតើគាត់ទៅជួបកម្មករហ្នឹងក៏ដោយសារគាត់ភ័យរឿងហ្នឹងចឹងដែរពីព្រោះគាត់ទៅសន្យាជាមួយចិនតើប្រហែលជាបានលឺទេអាខ្សែអាត់បែកធ្លាយមកគាត់សន្យាជាមួយចិនថាគាត់នឹងខំយកចិត្តកម្មករគាត់នឹងខំទៅជួបកម្មករហ្នឹងដូច្នេះអស់ហ្នឹងឯងសិតជាគំនិតសេដ្ឋកិច្ចយកមកខ្ញុំថាអ្វីដែលយើងធ្វើហ្នឹងត្រូវទេឲ្យតែសាសមគ្គីភាពតទៅទៀតទៅឲ្យតែកុំអាលបោះបង់គ្នាចោលនិយាយពីប្រជាធិបតេយ្យវិញការយល់ដឹងការពិតប្រជាធិបតេយ្យហ្នឹងបើសិនជាយើងស្ដាប់ភាសាខ្មែរហ្នឹងទៅងាយយល់មែនតើមិនចឹងហ៎អធិបតេយ្យហ្នឹងមានន័យថាអធិបតេយ្យយកអ្វីដែលជាធំហើយប្រជាហ្នឹងមកពីពាក្យថាប្រជាជនការដែលយកប្រជាជនជាធំហើយចំពោះការយល់ដឹងរបស់យើងនៅស្រុកនេះមិនមែនគ្រាន់ថាគ្រាន់តែបោះឆ្នោតហើយ4ឆ្នាំម្ដងហើយបោះឆ្នោតទៅជ្រើសរើសដោយសេរីទៅហើយរាប់ទៅប្រជាធិបតេយ្យបានទេអ្នកដែលឡើងការអំណាចហ្នឹងឯងគេបោះឆ្នោតដល់ហើយធ្វើអីស្រាញ់ចិត្តទៅដល់រាប់អត់ប្រជាធិបតេយ្យទេមិនចឹងប្រជាធិបតេយ្យមានន័យថាយកប្រជាជនជាធំហ្នឹងមកអាណត្តិហ្នឹងយកប្រជាជនជាធំលោតមែនបោះឆ្នោតបានហើយចង់លក់សួនកាណាឌីយ៉ាហើយលក់សួនកាណាឌីយ៉ាទៅអត់សួនឯណាម្នាក់សូម្បីតែតំណាងរាស្ត្រពីខាងគណៈបកប្រឆាំងនៅហ្នឹងក៏អត់ដឹងដែរអត់ដែលបានចូលរួមអីជាមួយអត់ដឹងទេខ្ញុំសួរលោកសុនឆៃតាញឹកលោកសុនឆៃក៏ថាគាត់គ្មានដឹងហើយសរសេរសម្បត្តិសួរគេទៀតតើចុះកងត្រាជាមួយអ្នកណាអីអ្នកណាគឺថាគេលាក់ចិត្តហ្មងសូម្បីតែតំណាងរាស្ត្រហ្នឹងក៏គេអត់ឲ្យដឹងដែរដូច្នេះអានឹងការយល់ដឹងរបស់គាត់នឹងផ្សេងហើយដូចខ្ញុំនិយាយចឹងវាជាទួលនីតិរបស់យើងទាំងអស់គ្នាទួលនីតិរបស់ប្រជាពលរដ្ឋទាំងអស់គ្នាយើងឌីម៉ែនយើងទៀមទាទៅនៅពេលដែលទៀមទាហើយទៀមទាទៀតទៀមទាហើយទៀមទាទៀតត្រូវការចង់ដឹងតែម្ដងអញ្ចឹងហើយបានងាកមកលោកបណ្ឌិតកែមលីទៀតគាត់ពន្យល់ច្រើនណាស់អំពីប្រជាធិបតេយ្យពិសិដ្ឋរបស់យើងហើយក៏ទួលនីតិរបស់អាស៊ីសេរីដែរដែលពន្យល់អំពីសិទ្ធិរបស់ប្រជាពលរដ្ឋអញ្ចឹងហើយបានគេចោទយើងថានៅខាងគណៈបកប្រឆាំងការពិតគ្មានទេ
ខ្ញុំមិនណាតដែលស្គាល់គណៈបពប្រឆាំងអីបានផលបានប្រយោជន៍អីពីគណៈបពប្រឆាំងអាដាមនៅខាងនេះជាតំណាងរាស្ត្រនឹងដែលតាក់ទងខ្ញុំគ្នាតាក់ទងខ្ញុំពីអង្កើធ្វើអីពីអង្កើមិនដែលតាក់ទងគ្នាគ្រាន់តែថាយើងមានទួលនីតិមួយបដោះបដាលឲ្យមនុស្សយល់ដឹងពីសិទ្ធិរបស់ខ្លួននិយល់ដឹងពីប្រជាធិបតេយ្យពីព្រោះចំពោះអ្នកដឹកនាំបើតាមខ្ញុំគិតទៅអ្វីដែលគាត់គិតនឹងរាល់ថ្ងៃនឹងឃើញប្រជាធិបតេយ្យមានន័យថា5ឆ្នាំម្ដងរៀបចំការបោះឆ្នោតទៅបោះឆ្នោតទៅហើយរឹសខ្ញុំមកហើយខ្ញុំធ្វើអីបានស្រេចចិត្តវាមិនអញ្ចឹងយើងរស់នៅស្រុកបរទេសយើងនោះត្រូវស្រុកប្រជាធិបតេយ្យមែនតើវាអត់អញ្ចឹងសូមបែរទៅធ្វើអីមួយក៏ត្រូវសួរពជាពរដ្ឋម្ដងទៀតដែលចង់លក់សួននេះចង់ក្រុងដែលខ្ញុំនៅគ្រាន់តែក្រុមហ៊ុនមួយឈ្មោះ Costco ខ្ញុំមិនដឹងថាតើនៅស្រុកបារាំងមានអត់ទេ Costco ហ្នឹងជាកន្លែង wholesale មួយលក់ដុំអីវ៉ាន់វាលក់តើទិញដុំដុំអីយ៉ាងណាសូមបែរតែចង់ទៅសង់នៅក្រុងខ្ញុំហ្នឹងស៊ីពេល5ឆ្នាំពជាពរដ្ឋអត់ព្រមមកជាពរដ្ឋអប្រមថាការដែលកូស្កូសង់មកនឹងធ្វើឲ្យអា traffic នឹងវាឡើងកាន់តែច្រើនវាស្អីគ្រប់សពអីចឹងណាហើយខ្ញុំគិតថានឹងឯងជាប្រជាធិបតេយ្យអ្វីក៏ដោយត្រូវសួរអ្នកស្រុកអ្នកភូមិនឹងជនិតឲ្យអ្នកស្រុកភូមិនឹងផ្ដល់យោបល់ជនិតនៅស្រុកយើងអត់ទាន់ចឹងបាននេះខុសគ្នានឹងត្រង់នឹងហើយវាជាទួលនីតិរបស់យើងទួលនីតិរបស់អាស៊ីសេរីដែលព្យាយាមបដិបដាលម្ដងហើយម្ដងទៀតថាស្អីទៅប្រជាធិបតេយ្យបាទពីរដ្ឋធានី Washington ខ្ញុំបាទជួនចាត់បុតស៊ូមជម្រាបសួរលោកអ្នកនាងកញ្ញាទាំងអស់ជាទីមេត្រីយើងខ្ញុំសូមស្វាគមន៍លោកអ្នកនាងកញ្ញាក្នុងកម្មវិធីផ្សាយទូរទស្សន៍អាស៊ីសេរីហើយជាបន្តទៅទៀតនេះខ្ញុំបាទនឹងមានកិច្ចពិភាក្សាមួយជាមួយលោកកឹមសុខអ្នកវិភាគនយោបាយនិងសង្គមដែលបច្ចុប្បន្ននេះកំពុងតែរស់នៅប្រទេសហ្វាំងឡង់បាទកិច្ចសម្ភាសន៍នេះយើងនឹងធ្វើតាមប្រព័ន្ធ Video Skype បាទខ្ញុំបាទសូមជម្រាបសួរលោកកឹមសុខបាទបាទជម្រាបសួរលោកជនច័ន្ទបុតបាទជម្រាបសួរបានជួបជាថ្មីម្ដងទៀតបាទបាទផ្លិចផ្លិចតិចៀក27ឆ្នាំហើយបន្ទាប់ពីមានកិច្ចព្រមព្រៀងទីក្រុងប៉ារីហើយឆ្នាំណាក៏ដោយចុះឲ្យតែមកដល់ខែតុលាជាពិសេសម្ដុំថ្ងៃ20អីហ្នឹងគឺមនុស្សម្នាចាប់ផ្ដើមលើកឡើងពីកិច្ចព្រមព្រៀងទីក្រុងប៉ារីហើយអ្វីដែលគេលើកឡើងមកនិយាយនេះលោកកឹមសុខយើងឮជាហោហែមកហើយថាកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីហ្នឹងគឺថាមិនទាន់ស្លាប់ទេនៅមានសុពលភាពនៅឡើយអានឹងពីខាងក្រមប្រជាធិបតេយ្យពីខាងក្រមគ្រប់គ្រងរបបក្រុងភ្នំពេញវិញថាវាបានដាក់បញ្ចូលទៅក្នុងរដ្ឋធម្មនុញ្ញហើយអីជាដើមហើយក្រៅទៅពីនឹងទេលោកនាយករដ្ឋមន្ត្រីហ៊ុនសែននឹងក៏អួតអាងថាកិច្ចព្រមព្រៀងទីក្រុងប៉ារីនឹងកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីនឹងជាមរតករបស់លោកផ្ទាល់ផងខ្ញុំចង់ចាប់ផ្ដើមពីតិចនេះថាតើហេតុអីបានជាគេនាំគ្នាតិចថារឿងនេះជាមរតករបស់អ្នកនេះមរតករបស់អ្នកនោះបើតាមការពិតជាក់ស្ដែងលោកកឹមសុខជួយបកស្រាយឲ្យខ្ញុំបានឲ្យប្រជាពលរដ្ឋឲ្យខ្ញុំនឹងបានភ្លឺថ្លាផងអំពីថាតើជាមរតករបស់អ្នកណានោះពីព្រោះថាការពិតមានភាគីខ្មែរទាំង4ក្រមក្រៅតែពីភៀកគីខ្មែរទាំង4ក្រមនឹងមានប្រទេសធំធំមានអាល្លឺម៉ង់មានបារាំងមានអង់គ្លេសមានអូស្ត្រាលីចិនជប៉ុនសហភាពសូវៀតអ្នកដែលជ្រោមជ្រែងឡើងហើយមុននឹងយើងមើលសភាពការមុននឹងមានកិច្ចព្រមព្រៀងនោះគឺសង្គ្រាមតិចនឹងគឺមានន័យថាសង្គ្រាមមនោគមវិជ្ជារវាងប្លុកកុម្មុយនីស
ហើយប្លុកសេរីហ្នឹងក៏បែកបាក់ទៅអាឡម៉ង់ហ្នឹងគេចូលគ្នាជា2ទៅប្រទេសមួយចំនួនទៀតហ្នឹងគឺចាប់ផ្ដើមងាកមកប្រកាន់របបសេរីពហុបកអីទៅវិញទៅហើយសហភាពសូវៀតហ្នឹងក៏មកចាប់ដៃជាមួយនឹងអាមេរិកអាមេរិកហ្នឹងក៏ទៅចាប់ដៃជាមួយចិនទៅហើយទីបំផុតអ្នកដែលនៅក្រោមឥទ្ធិពលទាំងអស់ហ្នឹងមានខ្មែរនៅក្រោមរបបលោកហ៊ុនសែននៅក្រោមវៀតណាមនៅក្រោមសូវៀតនៅក្រុងភ្នំពេញហ្នឹងហើយនឹងមានពួកត្រីភាគីនៅឯព្រំដែនហ្នឹងនៅក្រោមចិនផងនៅក្រោមអង់គ្លេសផងនៅក្រោមសហរដ្ឋអាមេរិកផងហ្នឹងក៏ចាប់ដៃគ្នាអីទៅដូច្នេះយើងបកស្រាយទៅវិញថាតើស្ថានភាពនេះពេលនេះពេលហ្នឹងតើអឥទ្ធិពលបរទេសនឹងប្រប៉ុណ្ណាឥទ្ធិពលចរន្តនយោបាយពិភពលោកនឹងប្រប៉ុណ្ណាតើវាប្រកាសជាមរណៈរបស់លោកហ៊ុនសែនមរណៈរបស់សម្តេចព្រះនរោត្តមសីហនុទេឬមួយក៏មានកត្តាអីខ្លះខ្ញុំចង់ឲ្យលោកកឹមសុខបកស្រាយចំណុចហ្នឹងតាមពិតទៅបើយើងចាប់ផ្ដើមពី7មករាវិញថ្ងៃ7មករាឆ្នាំ1979តាមឯកសារមួយចំនួនដែលខ្ញុំសិក្សាមកថ្ងៃនឹងគឺជាថ្ងៃឈ្លានពានរបស់យួនបាទក៏ប៉ុន្តែមិនមែនមានន័យថាយួនមានបំណងសង្គ្រោះខ្មែរទេការចូលស្រុកខ្មែររបស់យួនគឺជាការឈ្លានពានមូលហេតុអីតាមចរន្តអន្តរជាតិនៅពេលនោះសហគមន៍អន្តរជាតិគេបានដឹងអំពីការវិវត្តនៅប្រទេសកម្ពុជារួចទៅហើយហើយគេក៏រៀបចំកម្លាំងអង្គការសហប្រជាជាតិប្រទេសមួយចំនួនទាំងនៅអឺរ៉ុបក្តីនៅសហរដ្ឋអាមេរិកក្តីគេបានរួមគ្នានៅក្នុងការកំណត់គោលដៅជួយសង្គ្រោះប្រទេសកម្ពុជាពីប៉ុលពតក៏ប៉ុន្តែយួនដឹងអាខ្យល់នឹងមុនគាត់ក៏រៀបចំកម្លាំងដើម្បីឈ្លានពានកម្ពុជាមុនយកមុខក៏ប៉ុន្តែការយកមុខរបស់យួននៅទីបំផុតក៏គេនៅតែចាត់ទុកជាការឈ្លានពានដល់ដែរទេហើយអ្នកដែលដើរតួនាទីសំខាន់ដើម្បីបញ្ជាក់ថាយួនឈ្លានពាននិងលើកបន្ទប់ក្រុមលោកហ៊ុនសែននៅពេលនោះគឺអាស៊ានអាស៊ានគេពន្យល់ទៅអង្គការសហប្រជាជាតិម្ល៉ោះហើយបានជាដំណាក់កាលជាបន្តបន្ទាប់មកគេនៅតែគ្រប់គ្រងអាសនៈរបស់ខ្មែរក្រហមនៅអង្គការសហប្រជាជាតិប៉ុន្តែតាមពិតទៅអាសនៈខ្មែរក្រហមនៅអង្គការសហប្រជាជាតិនៅពេលនោះវាមិនមែនជាខ្មែរក្រហមតែឯងទេវាជាការរួមគ្នានៃត្រីភាគីភាគីហ្វុនស៊ិនប៉ិចរបស់សម្តេចព្រះនរោត្តមសីហនុភាគីរណសេរបស់លោកតាសិនសាននិងខ្មែរក្រហមក៏ប៉ុន្តែយន្តការអន្តរជាតិគេមិនអាចនឹងផ្លាស់ប្ដូរផ្លេតផ្លេតដោយដែលយើងគិតទេដូចបច្ចុប្បន្ននឹងឧទាហរណ៍គេមុននឹងដាក់ទណ្ឌកម្មទៅលើក្រុមលោកហ៊ុនសែនគេទុកពេលរយៈពេល1ឆ្នាំដើម្បីឲ្យកែខ្លួនពីព្រោះគេមិនចង់ធ្វើបាបក្រុមណាមួយទេអ្វីដែលគេធ្វើដើម្បីជួយប្រទេសមួយម្ល៉ោះហើយទណ្ឌកម្មងាកទៅវិញទណ្ឌកម្មនៅពេលនោះគេដាក់កំហិតដាក់ទណ្ឌកម្មសេដ្ឋកិច្ចផ្សេងផ្សេងទៀតទៅលើរដ្ឋាភិបាលក្រុងភ្នំពេញដែលបន្តដោយយួនដដែលហើយទណ្ឌកម្មនឹងហើយដែលឈានទៅដល់កិច្ចព្រមព្រៀងនៃការជជែកគ្នាជាអន្តរជាតិទាំងភាគីខ្មែរប្រមូលផ្តុំគ្នាទៅជាកិច្ចព្រមព្រៀងទីក្រុងប៉ារី23ដុល្លារឆ្នាំ1991ហ្នឹងខ្ញុំនិយាយដោយសង្ខេបម្ល៉ោះហើយនោះគឺជាការប្រឹងប្រែងប្រឹងប្រែងចាប់ផ្ដើមពីដំបូងដោយភាគីអន្តរជាតិនិងភាគីខ្មែរអ្នកស្នេហាជាតិផ្សេងៗទៀតដូចជាក្រុមហ្វុនស៊ិនប៉ិច
ក្រុមសម្ដេចសេនសានមានខ្មែរក្រហមជាដើមហើយក៏វាជៀសមិនផុតពីការត្រូវជជែកជាមួយក្រុមលោកហ៊ុនសែនដែរពីព្រោះក្រុមលោកហ៊ុនសែនកំពុងកាន់អំណាចដែលបន្ទប់ដោយយួននៅទីក្រុងភ្នំពេញហើយកាន់ការងារកាន់ទឹកដីភាគច្រើននៅក្នុងប្រទេសកម្ពុជាធ្វើបាបពលរដ្ឋម្ល៉េះហើយត្រូវជជែកគ្នាដើម្បីបញ្ចប់សង្គ្រាមទោះថាតើជាសមិទ្ធផលរបស់នរណាខ្ញុំពិបាកកំណត់ថាជាសមិទ្ធផលរបស់នរណាណាប៉ុន្តែអ្វីដែលគេកាប់គេខិតខំប្រឹងប្រែងទាំងភាគីខ្មែរទាំងអស់បីភាគីត្រីភាគីដែលមានតកាទទួលស្គាល់ដោយអង្គការសហប្រជាជាតិនឹងពោកនឹងការប្រឹងប្រែងរបស់សហគមន៍អន្តរជាតិគោលដៅនឹងជាស្មារតីរបស់គេឲ្យមានកិច្ចព្រមព្រៀងមួយកិច្ចព្រមព្រៀងទីក្រុងប៉ារីសហើយកិច្ចព្រមព្រៀងនឹងនិយាយជារួមគឺដើម្បីផ្សះផ្សាជាតិឡើងវិញបញ្ចប់សង្គ្រាមបញ្ឈប់សោកនាដកម្មទុក្ខវេទនារបស់ខ្មែរហើយបញ្ជានៅរបបអតីតកាលក្រុមលោកហ៊ុនសែនគាត់ទៀមទានៅពេលនោះមិនមែនប្រើពាក្យរបបអតីតកាលទេគាត់ប្រើពាក្យរបបប្រឡាយពូជសាសន៍ក៏ប៉ុន្តែអន្តរជាតិគេព្យាយាមឲ្យជ្រើសរើសយកពាក្យរបបអតីតកាលកុំឲ្យប៉ះស្មារតីក្រុមណាមួយនេះជាគោលការណ៍ផ្សះផ្សាជាតិផ្សះផ្សាជាតិដែលកើតចេញពីកិច្ចខិតខំប្រឹងប្រែងយ៉ាងអន្តរជាតិមានប្រទេសមហាអំណាចធំធំប្រសិនបើប្រទេសមហាអំណាចធំធំទាំងអស់នោះមិនជួយជ្រោមជ្រែងទេនោះមានន័យថាកម្ពុជាមិនងាយដកដៃពីអាណានិគមនិយមយួនដែលប្រមូលផលប្រយោជន៍នៅកម្ពុជាទេហើយអ្នកដែលដើរតួនាទីសំខាន់នៅពេលនោះដើម្បីពន្យល់ទៅអន្តរជាតិគឺអាស៊ានទៅទៀតហើយលោកហ៊ុនសែនយកសមិទ្ធផលនឹងមកផ្សព្វផ្សាយថាវាជាសមិទ្ធផលរបស់គាត់តែឯងអានឹងគ្រាន់តែជាភាសានិយាយនៃអ្នកដឹកនាំនយោបាយការទូតបែបគូនក្មេងទេពីព្រោះអ្នកការទូតនយោបាយជាអ្នកដឹកនាំគេនិយាយភាសាមនុស្សចាស់មនុស្សចាស់ដែលមានការអប់រំថ្លឹងថ្លែងចំណែកនៃការចូលរួមអ្នកណាប៉ុណ្ណាលោកហ៊ុនសែនគ្រាន់តែតោងយួនតានៅពេលហ្នឹងដូចជាខ្ញុំភ្លេចឈ្មោះរបស់គាត់ដែលគាត់ដើរតួនាទីសំខាន់ក្នុងការចរចាសំទោសដែលខ្ញុំពេចឈ្មោះរបស់គាត់គាត់មិនទៅជួបលោកហ៊ុនសែនផងនៅពេលដែលត្រូវជជែកជាមួយនឹងរដ្ឋាភិបាលក្រុងភ្នំពេញនៅពេលនោះគឺគេទៅជួបវៀតណាមហើយជជែកបញ្ហានឹងជាមួយវៀតណាមនោះមានន័យថាគេដឹងថាវៀតណាមមានឥទ្ធិពលនិងបញ្ជាលើការទទួលខុសត្រូវទាំងឡាយរបស់លោកហ៊ុនសែនដូច្នេះហើយលោកហ៊ុនសែនដល់ទៅពេលបានសមិទ្ធផលហ្នឹងគេគ្រាន់តែបន្តបន្តដើម្បីប្រយោជន៍របស់គេសោះហើយទៅអួតថាជាសមិទ្ធផលរបស់គាត់តែម្នាក់ឯងអានោះវាជាចរិតដែលមិនចេះអៀនខ្មាស់របស់គាត់តាំងពីដើមមកទេហើយមែនទេទៅបើនិយាយអំពីសមិទ្ធផលហ្នឹងគឺជាសមិទ្ធផលរួមនៃការចង់បានរបស់ពលរដ្ឋកម្ពុជាទាំងមូលទាំងលោកជនច័ន្ទបុតក៏ជាពលរដ្ឋកម្ពុជាចង់បានខ្ញុំក៏ចង់បានអ្នកនៅក្នុងស្រុកទាំងអស់ក៏ចង់បានអ្នកនៅក្រៅស្រុកក៏ចង់បានវាជាសមិទ្ធផលរួមដែលកើតចេញអំពីការខិតខំប្រឹងប្រែងរួមម៉ែអ្នកហាស្នេហាជាតិមានរដ្ឋាភិបាលត្រីភាគីជាដើមមានទាំងអង្គការសហប្រជាជាតិមានទាំងអាមេរិកកាំងហើយដូច្នេះហើយបានជាខ្ញុំតែងតែបកស្រាយថាដូចជារឿងអាមេរិកកាំងជាដើមក្រោយកិច្ចព្រមព្រៀងទីក្រុងប៉ារីសឆ្នាំ1991ខ្ញុំឃើញជំហរអាមេរិកកាំងច្បាស់ណាស់គឺទាមទារនឹងជួយប្រទេសកម្ពុជាសម្បើមណាក៏ប៉ុន្តែរដ្ឋាភិបាលយើងមេដឹកនាំយើងអួតទាំងចេះតែអួតចំណេះតិចច
ចំណេះដឹងទាបរៀនតិចចំណេះដឹងទាបសម្បូរតែល្បិចកលខូចម្លោះហើយប្រមូលផលប្រយោជន៍ពីការអនុគ្រោះរបស់អាមេរិកកាំងពីការអនុគ្រោះរបស់អឺរ៉ុបមិនបានទេខ្ញុំឧទាហរណ៍មួយនៅប្រទេសឡាវថ្មីនេះអាមេរិកកាំងជួយ90លានដុល្លារដើម្បីដោះមីនខ្មែរយើងអួតពេកគេការដៃឆ្កាជើងអួតតាំងពីនៅក្នុងស្រុកទៅដល់អន្តរជាតិអួតចុះអួតឡើងទាំងមិនបានផលប្រយោជន៍អីអួតហើយទៅជាខ្លែងបន្លំព័ត៌មានធ្វើអាម៉ាស់ទីបំផុតអាមេរិកកាំងជួយតែ3លានដុល្លារអាមេរិកឡើងគុំមុនីផងអាមេរិកកាំងជួយរហូតដល់90លានដុល្លារមូលហេតុអីគេចេះសម្របស្ថានភាពទៅតាមចរន្តនៃនយោបាយអន្តរជាតិចរន្តនៃនយោបាយការទូតរបស់ប្រទេសមហាអំណាចរួចយើងមិនចេះដឹកនាំប្រទេសឲ្យទៅតាមចរន្តនៃការអនុគ្រោះរបស់អន្តរជាតិផងហើយយើងចេះតែអួតក្អេងក្អាងដើរតែញ៉ាំពោតហើយទៅជជែកទៅជាមួយគេឯងអួតហើយនិយាយតែបន្តបង្អាប់និងបញ្ឆេះនៅកំហឹងបណ្ដាសារបស់ពលរដ្ឋឯងទៅទៀតនោះមានប្រយោជន៍អីសម្រាប់បន្តដំណើរធ្វើឲ្យជាតិរុងរឿងរីចម្រើនបានដូចខ្ញុំសរុបមកសរុបចុះខ្ញុំសរុបមកសមិទ្ធផលនេះជាសមិទ្ធផលរួមរបស់ខ្មែរអ្នកស្នេហាជាតិដែលតស៊ូចង់បានការផ្សះផ្សាជាតិបង្រួបបង្រួមជាតិហើយក៏ជាសមិទ្ធផលធំរបស់អន្តរជាតិដែលគេបានព្យាយាមយកចិត្តទុកដាក់ជួយប្រទេសកម្ពុជាលោកហ៊ុនសែនគ្រាន់តែដើរតាមក្រោយយួនទេគាត់គ្រាន់តែចាំធ្វើតាមនៅអ្វីដែលជាការកំណត់របស់ក្រុងហាណូយបន្តអំណាចដើម្បីបម្រើប្រយោជន៍ក្រុងហាណូយប៉ុណ្ណឹងទេបើនិយាយអំពីសមិទ្ធផលរបស់គាត់ដូចជាពិបាកនិយាយខ្លាំងណាស់គាត់ចេញមុខក្នុងនាមភាគីខ្មែរមួយប៉ុន្តែការចេញមុខរបស់គាត់គឺនៅក្រោមសម្ពាធនៃការបញ្ជាពីក្រុងហាណូយតែប៉ុណ្ណឹងទេហើយបើយើងនិយាយឲ្យចំស្មារតីនៃកិច្ចព្រមព្រៀងទីក្រុងប៉ារីនេះគឺដើម្បីផ្សះផ្សាជាតិដូចខ្ញុំជម្រាបដំបូងគោលដៅគឺផ្សះផ្សាជាតិហើយគោលការណ៍ដើម្បីផ្សះផ្សាជាតិនេះគឺត្រូវតែអនុវត្តនៅគោលការណ៍មួយគេហៅគោលការណ៍ប្រជាធិបតេយ្យសេរីពហុបកប្រជាធិបតេយ្យសេរីពហុបកដែលឆ្លងកាត់ការបោះឆ្នោតដោយត្រឹមត្រូវនិងយុត្តិធម៌ហេតុអីបានជាគេប្រើប្រជាធិបតេយ្យសេរីពហុបកមិនក៏គេមិនប្រាពាកប្រជាធិបតេយ្យទេទៅដោយសារតែកុម្មុយនីក៏វាមានប្រជាធិបតេយ្យរបស់វាដែរប្រជាធិបតេយ្យផ្ទៃក្នុងកុម្មុយនីអញ្ចឹងឲ្យគេប្រាពាកពេញណាពាកប្រជាធិបតេយ្យឲ្យគេដាក់សេរីទៀតឲ្យដឹងតែប្រជាធិបតេយ្យនេះគឺសេរីបញ្ចេញមតិត្រឹមត្រូវហើយពហុបកទៀតពីព្រោះប្រទេសខ្លះនិយាយប្រជាធិបតេយ្យដែរក៏ប៉ុន្តែទីបំផុតមានតែបកមួយឯងសម្រាប់ដឹកនាំជាតិអាខ្មែរយើងបច្ចុប្បន្ននេះសំទោសខ្ញុំមិនមិនចង់និយាយអីទៅដល់ការបោះឆ្នោតហ្នឹងទេប៉ុន្តែថាដូចយើងបច្ចុប្បន្នហ្នឹងអញ្ចឹងឃើញទេគេអួតទៅប្រជាធិបតេយ្យទៅបាក់មួយទៅពីរអញ្ចឹងទៅហើយពហុបកក្នុងខ្លឹមសារគេហ្នឹងមិនមែនដោយការបកស្រាយរបស់លោកអ៊ុនសែននឹងក្រុមគាត់ទេពហុបកដែលគេចង់និយាយគឺខ្លឹមសារនៃសេរីភាពពហុបកមិនមែនជាខ្លឹមសារនៃចម្រុះគណៈបកដែលរាប់តែក្បាលទេមែនអញ្ចឹងទេហើយมันមានប្រសិទ្ធភាពมันមានសមត្ថភាពมันមានគោលការណ៍គ្រប់គ្រាន់ក្នុងការជជែកបញ្ហាហ្នឹងទេសំខាន់គឺការបោះឆ្នោតសេរីត្រឹមត្រូវយុត្តិធម៌អញ្ចឹងហើយបានគេច្រើនប្រើពាក្យត្រូវណាពាក្យក្នុងកិច្ចព្រមព្រៀងទីក្រុងប៉ារីសនឹងគឺត្រូវល្អណាប្រជាធិបតេយ្យបូកទាំងសេរីបូកទាំងពហុបកគឺគេអត់មានឲ្យចន្លោះកន្លែងណាមួយទេវាជារបៀបនៃការតតាបាទអរគុណលោកកឹមសុខ
តាមការពិតយើងឮជាហូរហែមកហើយពីរបបក្រុងភ្នំពេញនឹងហើយគាត់ក៏ខំធ្វើដែរលោកកឹមសុខថាមិនចង់និយាយពីការបោះឆ្នោតទេប៉ុន្តែការបោះឆ្នោតទើបបញ្ចប់ទៅហើយការបោះឆ្នោតទើបបញ្ចប់ទៅនឹងហើយដែលរដ្ឋាភិបាលក្រុងភ្នំពេញយកទៅអួតអាងថាជាការបោះឆ្នោតដោយសេរីនិងពហុបកពីព្រោះថាមានបកច្រើនទេប៉ុន្តែឥឡូវថាមិននិយាយទៅចុះពីព្រោះថាយើងទាំងអស់គ្នាដឹងហើយគ្មានអ្នកណាមួយដែលមិនដឹងទេមកដល់ពេលនេះគឺថាមានការរំលោភសិទ្ធិមនុស្សមានការកាប់បំផ្លាញមានការបំបិទសិទ្ធិសេរីភាពសារព័ត៌មានមានការបំបិទមាត់សង្គមស៊ីវិលមានការបំផ្លាញគោលការណ៍គ្រឹះសសរស្តម្ភរបស់លទ្ធិប្រជាធិបតេយ្យនឹងរំលាយទៅហើយពីមួយឆ្នាំទៅមួយឆ្នាំនឹងគឺថាយើងឃើញទាំងអស់គ្នាមិនមានអ្នកណាមកចាំបាច់ប្រឌិតសាច់រឿងអីទេភ័ស្តុតាងមាននៅនឹងមុខទាំងអស់គ្នាអូខេលោកសំរងស៊ីដែលជាប្រធានគណៈបកអតីតប្រធានគណៈបកសង្គ្រោះជាតិដែលពេលនេះលោកថាលោកនឹងហក់ចូលមកវិញដើម្បីចូលរួមដឹកនាំគណៈបកសង្គ្រោះជាតិក្នុងគណៈដែលប្រធានមែនតើនឹងកំពុងតែគេគៀបសង្កត់សិទ្ធិសេរីភាពក្នុងការដឹកនាំក្នុងការដើរហើរក្នុងការជួបប្រជុំអីជាដើមនឹងលោកសំរងស៊ីធ្លាប់លើកឡើងថានេះគឺជាឱកាសទៅវិញជាពិសេសខួបទី27នៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីនេះដែលលោកហ៊ុនសែនដែលលោកសំរងស៊ីប្រើពាក្យថាបានឆ្លងផុតគំនូសក្រហមហ្នឹងហើយក៏លោកគិតថាជាឱកាសទៅវិញដើម្បីឲ្យសហគមន៍អន្តរជាតិមិនបាច់ទៅប្រាប់គេទេអំពើរបស់លោកហ៊ុនសែននេះភាសារបស់លោកសំរងស៊ីអំពើរបស់លោកហ៊ុនសែនដែលបានធ្វើកន្លងមកនេះគឺថាវាដាស់ស្មារតីដល់សហគមន៍អន្តរជាតិហើយលោកគុំសុខគិតថាតើខួបទី27នេះវាជាការដាស់សហគមន៍អន្តរជាតិឲ្យងាកវិលត្រឡប់មកចាប់បខំឲ្យរដ្ឋាភិបាលក្រុងភ្នំពេញគោរពនៅអ្វីដែលខ្លួនបានចុះហត្ថលេខាទេខ្ញុំសូមបើកវងកញ្ចក់បន្តិចមុននឹងផ្ដល់ឱកាសជូនលោកគឹមសុកឆ្លើយយើងឃើញព័ត៌មានមិញអ្នកក្នុងប្រទេសមិនសូវមានឱកាសបានធ្វើអីប្រមាណទេមិនសូវគ្រឹកគ្រាញអីប្រមាណទេដែលហេតុថាពិបាកសុំច្បាប់គេមិនអោយឲ្យឡាយមានរឿងអីដតេទៀតអីចឹងទៅក៏ប៉ុន្តែអ្នកក្រៅប្រទេសហាក់ដូចជាពុះពោជាងមុនរហូតដល់មានក្រុមអ្នកយកលិខិតយកទៅស្នើដល់លោកប្រធានាធិបតីបារាំងឲ្យកោះប្រជុំប្រទេសហត្ថលេខីអីជាដើមសហភាពអឺរ៉ុបបានដាក់លក្ខខណ្ឌមួយក្នុងចំណោមលក្ខខណ្ឌដីទៀតថាឲ្យគោរពស្មារតីកិច្ចព្រមព្រៀងទីក្រុងប៉ារីអីជាដើមតើលោកកឹមសុខគិតថានេះជាឱកាសទេមកខួបទី27នេះជាឱកាសសម្រាប់ឲ្យសហគមន៍អន្តរជាតិងាកមកវិលងាកមកចាប់អារម្មណ៍ពីបញ្ហាកម្ពុជាវិញទេស្ថានភាពកម្ពុជាវាដល់ដំណាក់កាលទុំតែទុំហើយជោហើយហើយតែជោហើយជ្រុះហើយដូច្នេះគួបលើកនេះគួបនៃកិច្ចព្រមព្រៀងទីក្រុងប៉ារីស្ដីអំពីបញ្ហាស្ដីអំពីដំណោះស្រាយបញ្ហាកម្ពុជាលើកនេះវាជាឱកាសពិតជាឱកាសទុំទី1គឺថាអ្វីដែលជាការទៀមទារបស់បងប្អូនខ្មែរអ្នកស្នេហាជាតិអ្នកប្រជាធិបតេយ្យអ្នកគិតអំពីបញ្ហាកម្ពុជាហ្នឹងវាជាផ្នែកមួយនៃការពញាក់ស្មារតីអន្តរជាតិវាជាការដាស់ពិភពលោកពីព្រោះកាលណាយើងទៀមទាវាស្របនឹងកលតិសៈដែលគេដឹងរឿងទៅហើយទៀតវាជាការដាស់កាន់តែលឿនហើយឲ្យគេញាក់កាន់តែច្បាស់
អំពីអ្វីដែលកើតឡើងនៅប្រទេសកម្ពុជាទី2អ្វីដែលវាកើតឡើងនៅពេលនេះវាពិតជាឱកាសធំមួយពីព្រោះវាស្របទៅនឹងពោះតាងច្បាស់ច្បាស់ការស្រាវជ្រាវឃើញច្បាស់ច្បាស់ដោយសេចក្តីថ្លែងការណ៍របស់តំណាងអឺរ៉ុបជាដើមថាគេដឹងច្បាស់ណាស់ថាគេមិនសង្ឃឹមថាលោកហ៊ុនសែនដកបណ្ដាប់ដៃសម្លាប់ប្រជាធិបតេយ្យនៅប្រទេសកម្ពុជាទេដូច្នេះវាជាឱកាសមួយដែលអន្តរជាតិមើលឃើញច្បាស់ដឹងច្បាស់ហើយកាលណាវាស្របស្ថានភាពបែបហ្នឹងទំនឹងនៃការតវ៉ាហើយខណៈពេលនេះក៏វាជាផ្នែកដ៏សំខាន់មួយសម្រាប់ឲ្យគេចាត់វិធានការចំណុចទី3កាលណាស្ថានភាពដែលវាកើតហ្នឹងវាស្របទៅនឹងអវ័យដែលកំពុងកើតមានឡើងនៅក្នុងប្រទេសកម្ពុជាដូច្នេះវានឹងបញ្ញាក់មួយដែរអំពីប្រតិកម្មរបស់ម្ចាស់ហត្ថលេខីនៃក្រិចព្រមព្រៀងទីក្រុងប៉ារីសប្រតិកម្មហ្នឹងយើងឃើញមកហើយមានតាំងពីសហរដ្ឋអាមេរិកហើយកន្លងមកមានទាំងអ្នកការទូតបារាំងទៅទៀតចុងក្រោយនេះមានទាំងសមាជិកសភានៃប្រទេសអូស្ត្រាលីជំរុញឲ្យរដ្ឋាភិបាលរបស់គេហ្នឹងធ្វើការពិនិត្យឡើងវិញអំពីការអនុវត្តរបស់ក្រុមលោកហ៊ុនសែនលើកិច្ចព្រមព្រៀងទីក្រុងប៉ារីសហ្នឹងដូច្នេះហើយប្រតិកម្មអស់ហ្នឹងវាស្របគ្នាហើយវាជាចំណុចសំខាន់ដែលយើងចង់មើលឃើញថាវាមានប្រសិទ្ធភាពប៉ុណ្ណាយើងពិនិត្យមើលអញ្ចឹងប្រសិទ្ធភាពប៉ុណ្ណានោះយើងចំណុចមើលថាតើនយោបាយការទូតរបស់លោកហ៊ុនសែនតើដើរច្រើនណាគាត់អួតថាតាំងពីវេទិកាអន្តរជាតិវេទិកាកិត្តិយសចិនអាស៊ានតាំងពីចិនអាស៊ានគាត់ចេញទៅជប៉ុនវេទិកាមេដឹកនាំអាស៊ានជាមួយ IFS ពីចេញពី FMF ទៅ Basic ចេញពី Basic ទៅទូគីច្រើនគាត់ចង់អួតក៏ប៉ុន្តែអ្វីដែលជាលទ្ធផលគឺថាគាត់បាក់មុខនិងស្ងួតមុខពីការស្ដីបន្ទោសពីសហគមន៍អន្តរជាតិខ្ញុំឧទាហរណ៍មួយដែលគាត់ទៅជប៉ុនទៅជប៉ុននៅពេលដែលគាត់ចេញធ្វើសេចក្តីថ្លែងការណ៍ជាមួយនឹងស៊ីនโซអាបេលោកមិនមើលមុខផងនឹងគេក៏លេចចុងភ្នែកបន្តិចនឹងអានឹងមានន័យបញ្ជាក់ច្បាស់ថាអរិយាបទការទូតរបស់ម្ចាស់ផ្ទះហើយម្ចាស់ផ្ទះគេត្រូវធ្វើមុខញញឹមទទួលខ្លាំងណាស់ប៉ុន្តែអរិយាបទការទូតរបស់ម្ចាស់ផ្ទះនៅពេលនេះនោះមានន័យថាគេពិបាកគ្រប់គ្រងខ្លាំងណាស់បើទោះបីជាគេបង្ហាញសភាពស្ងប់ស្ងៀមក៏ដោយម្ល៉េះហើយអានឹងវិប្រតិកម្មនឹងផលប្រយោជន៍នឹងដំណើរនឹងកលៈទេសៈនឹងវាស្របគ្នាវាស្របទៅនឹងអ្វីដែលសហគមន៍អន្តរជាតិគេដឹងហើយក៏វាជាចំណែកនៃឱកាសដ៏ធំមួយពីព្រោះអ្វីដែលយើងដឹងចេះតាមពិតទៅសហគមន៍អន្តរជាតិគេដឹងយូរដែរទៅហើយក៏ប៉ុន្តែដំណើរនៃដំណាក់កាលកន្លងមកវាមានបកនយោបាយបកប្រឆាំងបកអីចឹងទៅនៅចូលរួមធ្វើការកិច្ចការជាមួយរិះគន់បានដូចជាលោក John Sanderson ដែលជាមេតបរបស់អ៊ុនតាក់ហ្នឹងណាហើយនឹងលោកម្នាក់ទៀតដូចជា Regional Austin ដែលគាត់ជាមន្ត្រីជាន់ខ្ពស់ផ្នែករដ្ឋបាលនៃមន្ត្រីអ៊ុនតាក់គាត់និយាយឲ្យចុះនៅក្នុងកាសែតភ្នំពេញពោះកាលពីឆ្នាំ1998គាត់ថាក្រុមលោកហ៊ុនសែនហ្នឹងគឺធ្វើអ្វីៗដើម្បីបំផ្លាញតែស
មិទ្ធិផលអន្តៈដែលកើតពីកិច្ចព្រមព្រៀងទីក្រុងប៉ារីសដូច្នេះគេដឹងទាំងអស់ហើយមកដល់ដំណាក់កាលនេះជាដំណាក់កាលទុំដល់ចូលវិរៀបនឹងជ្រុះពីព្រោះតែដំណើររបស់គាត់ទៅកាន់អន្តរជាតិគេលែងទទួលស្គាល់អស់ហើយដូច្នេះប្រសិទ្ធភាពនឹងវាកាន់តែខ្លាំងខ្ញុំមើលឃើញថាវានឹងមានដំណើរផ្លាស់ប្ដូរហើយល្អជាងមុនបើទោះបីជាត្រូវប្រើពេលបន្តិចបាទលោកកឹមសុខបានលើកឡើងអំពីអ៊ុនតមិញនេះធ្វើឲ្យខ្ញុំនឹកដល់ប្រសាសន៍របស់លោកសុខអេសានដែលចាក់ផ្សាយតាមវិទ្យុអំបញ្ញមិញនេះមុននេះបន្តិចហ្នឹងលោកបានបន្ទោសអ៊ុនតទៅវិញថាបញ្ហានៅប្រទេសកម្ពុជាហ្នឹងគឺអ៊ុនតទាំងអស់ពីព្រោះថាប្រញាប់ដកកិច្ចគាំពៀររបស់អ៊ុនតនឹងចេញភ្លាមនៅពេលដែលអត់ទាន់ស្វែងរកសន្តិភាពបានផងតើអ្នកណាជាកំហុសក្នុងការដែលហើយហាក់ដូចជាលោកសុកអេសានឹងទទួលស្គាល់ថាស្រុកខ្មែរអត់មានសន្តិភាពដែរអ្វីដែលលោកលើកឡើងមុនហិមតិនៅក្នុងកម្មវិធីវិទ្យុនឹងតើជាកំហុសអ្នកណាដែលធ្វើឲ្យកម្ពុជានៅតែមានបញ្ហាមកដល់ពេលនេះតាមពិតទៅលោកអេសុកអេសានគាត់មានចំណែកនិយាយសមរម្យខ្លះដែលថាអ៊ុនតាក់ឆាប់ដកពេក